ការផ្លាស់ប្ដូរអភិបាលខេត្តព្រះសីហនុហើយនឹងស្នងការនគរបាលខេត្តមណ្ឌលគិរីដោយដល់អាយុចូលនិវត្តន៍បន្ទាប់ពីបានបម្រើទូរនីតិជាអភិបាលខេត្តព្រះសីហនុអរិយ៍យ៉ាពេលជាង1ឆ្នាំមកនោះនាព្រឹកថ្ងៃទី7ខែកញ្ញានេះអភិបាលខេត្តព្រះសីហនុគឺអាដាមឈុនសុខុនគឺត្រូវបានផ្លាស់ប្ដូរហើយដោយដាក់ជំនួសវិញលោកឧត្តមស្នីត្រីយុនមីនអតីតមេបញ្ជាការយោធាខេត្តកោះកុងពិធីផ្ទេរតំណែងនេះត្រូវបានប្រព្រឹត្តទៅក្រោមអធិបតីភាពសម្ដេចក្រឡាហោមសុកខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលមានការចូលរួមពីមន្ត្រីអ្នកមុខអ្នកការនៅក្នុងខេត្តជាច្រើនអ្នកដលែកនៅឯស្នងការរដ្ឋាភិបាលនគរបាលខេត្តមណ្ឌលគិរីវិញក៏មានការផ្លាស់ប្ដូរតំណែងស្នងការផងដែរក្រោមអធិបតីភាពនាយឧត្តមស្នីណេតសាវឿនអគ្គស្នងការនគរបាលជាតិលោកឧត្តមស្នីត្រីញ៉ែមវ៉ានីដែលជាស្នងការខេត្តបច្ចុប្បន្នក៏ត្រូវផ្លាស់ចេញមកកាន់តំណែងជាអនុប្រធាននាយកដ្ឋានគ្រប់គ្រងអាវុធជាផ្ទុះនៅក្រសួងមហាផ្ទៃជំនួសដោយលោកតូចយុនបាទស្នងការរងទទួលផែនព្រំដែនបាទ